ទស្សនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងប្រធាននាយដ្ឋាភិបាលស្វីសបានបង្ហើបថាអាចនឹងបោះបង់ជំហរអព្យាក្រឹតហើយចូលរួមជាមួយអឺរ៉ុបដាក់ទណ្ឌកម្មទៅលើប្រទេសរុស្ស៊ីហើយបង្កកទ្រព្យសម្បត្តិរបស់រុស្ស៊ីដែលមាននៅក្នុងប្រទេសរបស់ខ្លួននេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅរុស្ស៊ីថ្ងៃច័ន្ទទី28ខែកុម្ភៈឆ្នាំ2022នេះប្រធានាធិបតីស្វីសលោកអ៊ីកូណាស៊ីអូខាស៊ីសកាលពីថ្ងៃអាទិត្យកន្លងទៅនេះបានបង្ហើបឲ្យដឹងថាស្វីសដែលជាប្រទេសប្រកាន់គោលជំហរអព្យាក្រឹតអាចនឹងដើរតាមសហភាពអឺរ៉ុបហៅកាត់ថា EU ក្នុងការដាក់ទណ្ឌកម្មលើរុស្ស៊ីហើយបង្កកទ្រព្យសម្បត្តិរបស់រុស្ស៊ីដែលមានក្នុងប្រទេសខ្លួននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី28ខែកុម្ភៈឆ្នាំ2022ក្នុងបទសម្ភាសន៍ជាមួយស្ថានីយ៍ទូរទស្សន៍Swiss RTS លោកខាស៊ីសបានប្រាប់ថាក្រុមប្រឹក្សាសហព័ន្ធនឹងត្រូវជួបប្រជុំនៅថ្ងៃច័ន្ទដើម្បីវាតម្លៃលើអនុសាសន៍របស់អាញាធរហិរញ្ញវត្ថុនិងសេដ្ឋកិច្ចពាក់ព័ន្ធស្ថានភាពនៅអ៊ុយក្រែននៅពេលត្រូវបានចោទសួរថាតើ Swiss អាចនឹងដើរតាម EU ក្នុងការដាក់ទណ្ឌកម្មដែរឬយ៉ាងណាលោកប្រធានាធិបតីបានឆ្លើយតបថាវាអាចទៅរួចដែលរដ្ឋាភិបាល Swiss នឹងសម្រេចធ្វើយ៉ាងដូច្នោះប៉ុន្តែលោកមិនប្រកាស 100% ឡើយគូបញ្ជាក់ថាអភិក្រិតភាពជាសសរគ្រឹះនៃគោលនយោបាយការបរទេសរបស់ស្វីសតាំងតែពីឆ្នាំ1815មកម្ល៉េះហើយប្រទេសអឺរ៉ុបមួយនេះជាផ្លូវការបានប្រកាន់ជំហរអព្យាក្រឹតក្នុងសង្គ្រាមលោកទាំងពីរលើកពាក់ព័ន្ធបញ្ហាអ៊ុយក្រែនពេលបច្ចុប្បន្នស្វីសបានដើរលើខ្សែបន្ទាត់កណ្ដាលមួយរវាងការបង្ហាញសាមគ្គីភាពជាមួយលោកខាងលិចនិងការរក្សាអព្យាក្រឹតភាពតាមទម្លាប់របស់ខ្លួនប៉ុន្តែឥឡូវនេះកំពុងប្រឈមនឹងការដាក់សម្ពាធឲ្យឈរនៅខាងលោកខាងលិចឲ្យច្បាស់តែម្ដងហើយចូលរួមអនុវត្តទណ្ឌកម្មកម្រិតធ្ងន់របស់សហភាពអឺរ៉ុបលើរុស្ស៊ី